ថ្មីទៀតហើយសមត្ថកិច្ចគាត់ខ្លួននឹងចាប់សឹកភិក្ខុសងរូបស្រស់សង្ហាមួយអង្គដែលពាក់ព័ន្ធទៅនឹងករណីរំលោភ ពីខុកមួយអង្គត្រូវសម្បត្តិកិច្ចចម្រោះចោះអនុវត្តសាធិការតាមទៅខាត់ខ្លួនព្រះកាយប្រកុលឲ្យមន្ត្រីសងចាប់សឹកមុននឹងទៅអនុវត្តតាមច្បាប់រដ្ឋកាលពីវេលាម៉ោង 4:31នាទីថ្ងៃទី11ខែមករាឆ្នាំ2021នៅក្នុងវត្តព្រៃខ្លូតហៅវត្តជ្រេះស្ថិតនៅភូមិត្រពាំងឌីលើឃុំជ្រេះស្រុកចន្ទ្រាខេត្តស្វាយរៀង មន្ត្រីនគរបាលស្រុកចន្ទ្រាបានឲ្យដឹងថាការខាត់ព្រះកាយភិក្ខុខាងលើនេះតាមដីកាលេខ43 30ចេញដោយលោកលងស៊ីថាដំណាងរាជការសាលាដំបងខេត្តកំពង់ឆ្នាំងពាក់ព័ន្ធទៅនឹងករណីសេពសន្តវៈមានស្ថានទម្ងន់ទុះនៅក្នុងវត្តសេរីសវណ្ណហើយវត្តថ្មីស្ថិតក្នុងភូមិអូតនេសឃុំរលាបអៀស្រុករលាបអៀខេត្តកំពង់ឆ្នាំង មន្ត្រីនគរបាលស្រុកចន្ទ្រាបានបន្តថាភិក្ខុទុះសិលដែលខាត់ខ្លួនមានពុតឆៃរៈព្រះជន្ម21ព្រះវស្សាជនជាតិខ្មែរមានទីរំនៅក្នុងភូមិទួលពងរូសង្កាត់ផ្សារកណ្ដាលក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យប៉ុន្តែបច្ចុប្បន្នភិក្ខុអង្គនេះបានមកគង់នៅក្នុងវត្តព្រៃឆ្លូតហើយវត្តជ្រេះស្ថិតក្នុងភូមិត្រពាំងឌីលើឃុំជ្រេះស្រុកចន្ទ្រាខេត្តស្វាយរៀងក្រោយពេលចាប់សឹករួចសមត្ថកិច្ចខេត្តស្វាយរៀងបានប្រគល់
ខេត្តកំពង់ឆ្នាំងដែលជាអ្នកកាន់សំណុំរឿងដើម្បីចាត់ការបន្តតាមនីតិវិធីច្បាប់ខ្ញុំបាទប៊ុនណា TNM